បាទ OK ជំរាបសួរអ្នកគ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំបានម្ដងទៀតហើយអាំបែនថ្ងៃនេះគឺខ្ញុំមកធ្វើការប្រាប់នៅ event ថ្មីថ្មីដែលវាចេញនៅថ្ងៃ update ខាងមុខអញ្ចឹងណាគ្នាយើងបាទបើអ្នកនរគ្នាចង់ដឹងថា event ហ្នឹងចេញថ្ងៃណាថ្ងៃណាខ្លះអ្នកគ្នាកុំភ្លេចតាមដានវីដេអូនេះពីដើមរហូតដល់ចប់ផងអ្នកគ្នាបាទហើយបើអ្នកចូលចិត្តខ្ញុំអ្នកគ្នាកុំភ្លេចជួយចុច like ដូចជួយចុច subscribe នៅ channel របស់ខ្ញុំម្នាក់មួយផងគ្នាយើងឥឡូវកុំឲ្យខាតពេលវេលាអ្នកគ្នាយូរខ្ញុំនឹងធ្វើការប្រាប់នៅ event ថ្មីថ្មីតែម្ដងអ្នកគ្នាបាទតើឥឡូវយើងចូលមកដល់ការមើល event របស់យើងតែម្ដងទៅអ្នកនរគ្នាបាទសម្រាប់ event ទី1នេះគឺកន្លែងគុជ Magic Cube នេះផងដែរវានឹងធ្វើការដូរជាមួយនឹងឈុតថ្មីគ្នាយើងបាទគឺជាឈុតសេរីចាស់អញ្ចឹងអ្នកគ្នាបាទហើយសម្រាប់ឈុតនេះគឺខ្ញុំនឹងធ្វើការដាក់ឲ្យអ្នកគ្នាមកតែម្ដងបាទនេះគឺជាឈុតមួយហ្នឹងវាគឺជាឈុតសេរីចាស់អញ្ចឹងអ្នកគ្នាយើងបាទគឺគឺស្អាតខ្លាំងមែនតើបាទគឺវាមកនឹងឲ្យ update ថ្ងៃមុខខាងមុខហ្នឹងហើយហើយសម្រាប់ថ្ងៃ update គឺវានឹង update នៅថ្ងៃទី29ខែ10ហ្នឹងហើយគ្នាយើងបាទគឺចុងខែតែម្ដងហើយវាមកទាំងពីរឈុតតែម្ដងបាទគឺវាមកទាំងឈុតប្រុសក៏ដូចជាទាំងឈុតស្រីគ្នាយើងបាទគឺស្រស់ស្អាតខ្លាំងមែនតើគ្នាយើងបាទគឺអែមែនតើសម្រាប់ការ update បន្ទាប់ទៀតគឺវានឹង update មកកន្លែងនេះគ្នាបាទគឺកន្លែងកាតពណ៌ក្រហមនេះអញ្ចឹងណាគ្នាយើងអឺវានឹងធ្វើការ update ជាមួយនឹងឈុតសេរីចាស់យើងមកដូចគ្នាបាទគឺសម្រាប់ឈុតសេរីចាស់នេះគឺវាមកជាមួយនឹងឈុតអឺចុងភៅគ្នាបាទចុងភៅសាច់ក្រកអញ្ចឹងណាគឺវាមកទាំងឈុតតែម្ដងបាទគឺមកឈុតធំអញ្ចឹងណាវាមកជាមួយនឹងកៅអៅក៏ដូចជាមកជាមួយនឹងខោនិយាយទៅគឺមកមកចប់តែម្ដងគ្នាយើងបាទគឺមកមកឈុតទាំងគូបាទមកទាំងប្រុសមកទាំងស្រីអញ្ចឹងណាគ្នាយើងបាទយើងមើលទៅបាទគឺវាស្រស់ស្អាតខ្លាំងមែនតើបាទមានជាមួយនឹងស្បែកជើងក៏ដូចជាអឺមួកជាដើមអញ្ចឹងណាគ្នាយើងបាទហើយសម្រាប់កន្លែងនេះផងដែរគ្នាយើងបាទគឺវានឹងចេញមកថ្ងៃជាមួយគ្នាបាទជាមួយនឹងថ្ងៃ update របស់យើងបាទគឺថ្ងៃ29នេះគ្នាបាទគឺវាមកជាមួយនឹងគុជ Magic Cube របស់យើងនឹងថ្ងៃគ្នាបាទគឺទៅមកថ្ងៃជាមួយគ្នាអ្នកគ្នាបាទគឺអែមស្រាមខ្លាំងមែនតើបាទគឺជាទៅផ្លាស់ប្ដូរគឺផ្លាស់ប្ដូរដាក់ឈុតសេរីចាស់យកហ្មងគ្នាយើងបាទតើយើងទៅមើលជាមួយនឹង event បន្ទាប់ទៀតគ្នាយើងបាទសម្រាប់ event មួយនេះផងដែរគឺវានឹងធ្វើការផ្លាស់ប្ដូរនៅកន្លែងឈុតមួយនេះគ្នាបាទវានឹងធ្វើការដាក់ជាមួយនឹងឈុតថ្មីអញ្ចឹងណាហើយនេះផងដែរបាទនេះគឺជាឈុតថ្មីនេះបាទគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនជាមួយនឹងឈុតថ្មីបាទយើងមើលទៅបាទគឺវាមានសក់ក្បាលគឺសក់ក្បាលគឺស្អាតខ្លាំងមែនទែននេះយើងបាទហើយវាមកជាមួយនឹងពីរឈុតនេះបាទគឺយើងមានឈុតអឺសក់វែងមួយសក់ខ្លីមួយក៏ដូចជាពាក់មួកមួយគ្នាបាទនេះគឺជាកៅអៅទី1ហើយកៅអៅទី2នោះគឺជាកៅអៅមួយនេះគ្នាយើងបាទគឺវាមានមួកវាមានអីបាទគឺនិយាយទៅគឺស្អាតខ្លាំងមែនទែនបាទជាមួយនឹងឈុតមួយហ្នឹងហើយវានឹងផ្លាស់ប្ដូរនៅថ្ងៃដូចគ្នាគ្នាយើងបាទគឺថ្ងៃទី29អញ្ចឹងបាទគឺជាថ្ងៃ update របស់យើងនឹងថ្ងៃគ្នាយើងបាទវានឹងមកនៅថ្ងៃ update របស់យើងហើយតើឥឡូវយើងទៅមើលជាមួយ event បន្ទាប់ទៀតគ្នាយើងបាទហើយសម្រាប់ event ចុងក្រោយនេះគឺជា event កំភ្លើង Evo គ្នាយើងបាទកន្លែង Evo នេះគ្នាយើងបាទគឺវានឹងធ្វើការផ្លាស់ប្ដូរដូចគ្នាហើយវានឹងនៅសល់តែរយៈពេលប្រហែល5ថ្ងៃទៀតនេះគ្នាបាទគឺវាដូរ AK ចេញក៏ដូចជាដាក់ជាមួយនឹង MP40 ពោះគ្នាយើងបាទនេះបាទគឺយើងមាន Groza អាចនឹងនៅដូចដើមហើយក៏ដូចជា UMP ក៏នៅដូចដើមដែរគ្នាយើងបាទគឺវាមកតាកភ្លើង MP40 ទេគ្នាយើងបាទ MP40 up level អញ្ចឹងណាបាទគឺ MP40 គឺស្អាតខ្លាំងមែនទែននេះយើងបាទគឺកាលនោះវាចេញមកគឺខ្ញុំបានដាក់យកគ្នាយើងបាទអត់សូវតែយើងអត់សូវមានលុយអញ្ចឹងណាគ្នាយើងបាទឥឡូវយើងមកពីដើមនេះយើងលើគឺមកពីដើមដូចជា MP40 up level ក៏ដូចជាកំភ្លើង SVD គ្នាបាទគឺវាមកជាមួយនឹងពីរឈុតនឹងតែម្ដងបាទគឺកប់សេរីតែម្ដងអានេះគឺវា update បាន2 3ថ្ងៃគឺវាតម្លាក់មកគ្នាយើងបាទគឺត្រៀមលុយត្រៀមអីចាប់ទៅអត់ឡើងទៅអស់មកពេជ្រទេគ្នាបាទតាមខ្ញុំគឺខ្ញុំនឹងធ្វើការតាមយកជាមួយនឹង MP40 គ្នាយើងបាទ MP40 ក៏បាន SVD ក៏បានគ្នាយើងបាទបាទ Groza និង UMP ខ្ញុំមានហើយហើយសម្រាប់ event ចុងក្រោយគឺជាមួយនឹង event ចេញថ្ងៃហ្នឹងគ្នាយើងបាទសម្រាប់ style រំ style រំយើងដាក់100 diamond ទៅវាបានហើយគ្នាយើងបាទគឺ style រំហើយដូចជាអឺស្បែកជើងស្បែកជើងក៏ដូចគ្នាស្បែកជើង top up តែនោះទៅហើយខោគឺ500 diamond បាទក៏ដូចជារៀងថ្លៃដែរគ្នាយើងបាទសក់ក្បាលនេះគឺមិនសូវស្អាតផងបាទម៉ែ top up 100 diamond 200 diamond មិនបានទេយើងបាទ OK ឥឡូវក៏ដូចជាអាវរបស់យើងគឺ1000 diamond បានហើយគ្នាយើងហើយវីដេអូដែរគឺមានតែប៉ុណ្្នឹងទេអ្នកនេះកុំភ្លេចចុច like subscribe ចំណែកខ្ញុំមិនអោយផង។